នេះគឺជាដើមពុទ្រាដែលខ្ញុំទិញកូនពីគេយកមកដាំមួយដើម8000រៀលដើមតូចទេពុកម៉ែបងប្អូនតែប៉ុន្តែនេះដាំប្រហែល3ខែចូល3ខែជិត3ខែអានេះដុះអឺមែកថ្មីមែកថ្មីអានេះខ្ញុំទុកវាមែកចាស់ខ្ញុំកាត់ចោលបាទទិញតែ10ដើមទេខ្ញុំដាំច្រើនដែរចូលចិត្ត100ដើមមានពុទ្រាផ្អែមអពុទ្រាបីរសជាតិពុទ្រាផ្អែមពុទ្រាពុទ្រាទឹកឃ្មុំទឹកពុទ្រាទឹកឃ្មុំពុទ្រាក្រហមឥណ្ឌាហើយនិងពុទ្រាគីឡូនិងពុទ្រាប៉ោមពុកម៉ែបងប្អូនដាំច្រើនមកចំការនឹងដាក់ច្រើនមុខហ្មង